នីតិវិធីនៃការចុះឈ្មោះដើម្បីរៀបចំអាជីវកម្មឆ្នោតថ្មីពុំទាន់បានបញ្ចប់នៅឡើយទេសម្ព័ន្ធកំណែទម្រង់នៃការបោះឆ្នោតហៅកាត់ថាអឺរ៉ាបានជំរុញឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបរៀបចំជាការិយាល័យចុះឈ្មោះបោះឆ្នោតតាមព្រំដែននិងស្ថានទូតខ្មែរនៅបរទេសដើម្បីឲ្យពលរដ្ឋដែលនិរទេសទៅធ្វើការនៅក្រៅប្រទេសមានឱកាសចូលរួមបោះឆ្នោតគ្រប់គ្នានាយកប្រតិបត្តិនៃអង្គការ Conference ជាអង្គការសមាជិកមួយរបស់សម្ព័ន្ធកំណែទម្រង់បោះឆ្នោតលោកកុលបញ្ញាបានលើកឡើងថាប្រជាពលរដ្ឋខ្មែរដែលចំណាក់ស្រុកទៅធ្វើការនៅបរទេសមានចំនួនរាប់សែននាក់ហើយអ្នកទាំងនោះអវត្តមាននៅក្នុងការបោះឆ្នោតកន្លងទៅលោកជំរញឲ្យកោជបរៀបចំការចុះឈ្មោះបោះឆ្នោតនៅតាមបណ្ដាព្រំដែននិងនៅតាមស្ថានទូតខ្មែរដើម្បីឲ្យពលរដ្ឋទាំងនោះបានចុះឈ្មោះបោះឆ្នោតកោជបត្រូវបង្កើតក្រុមចល័តដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលរស់នៅប្រទេសថៃនឹងដែលគ្នាធ្វើការចំណាក់ស្រុកនៅនឹងធ្វើកិច្ចការនៅនឹងអាចមកត្រឹមព្រំដែននឹងមកចុះឈ្មោះទៅហើយគាត់ប្រាប់គាត់ថាអ្នកគាត់ចង់ចុះឈ្មោះនៅទៅបោះឆ្នោតនៅខេត្តនេះនៅខេត្តនេះនៅកាយនេះឃុំនេះឲ្យបានច្បាស់ទៅទៅហើយប្រព័ន្ធនេះប្រព័ន្ធកោជបនេះអត់បញ្ហាទេគេអាចត្រួតពិនិត្យឈ្មោះស្ទួនបានព្រោះប្រព័ន្ធនេះគឺប្រព័ន្ធកុំព្យូទ័រប្រើគេហៅថាជីវមាត្រអញ្ចឹងអត់មានបញ្ហាកង្វល់រឿងបញ្ហាខ្លាចឈ្មោះស្ទួនឈ្មោះអីទេអត់ទេតែចុះពីដងគឺគេដឹងហើយគេដឹងគេអាចទៅពិនិត្យមើលបានតកតងនឹងបញ្ហានេះអ្នកនាំពាក្យកោជបលោកហងពុធាថ្លែងក្នុងកិច្ចពិភាក្សានោះថាការរៀបចំទាំងការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមព្រំដែននិងនៅតាមស្ថានទូតនៃប្រទេសនីមួយៗនោះកោជបមិនទាន់មានលទ្ធភាពក្នុងការធ្វើវានៅឡើយទេខ្ញុំគិតមកទៅថាប្រហែលជាអត់ទាន់អាចទៅរួចទេដោយសារទីមួយគឺបញ្ញាថវិកានេះតែម្ដងបច្ចុប្បន្នរកថវិកាដើម្បីដោះស្រាយកុំព្យូទ័រ 2400 គ្រឿងទៅតាមគ្រប់ឃុំសង្កាត់ហ្នឹងអត់ទាន់បានផងបាទហើយមួយទៀតដូចខ្ញុំជម្រាបនៅក្នុងកិច្ចពិគ្រោះគ្នាមិញហ្នឹងថាមន្ត្រីស្ថានទូតលោកអាចជួយបានសម្រាប់គណៈការចុះឈ្មោះប៉ុន្តែបើសិនជាមានបណ្ដឹងមានអីឡើងគាត់អត់អាចដោះស្រាយបានទេបាទអញ្ចឹងយើងប្រកាសជាត្រូវការធនធានមនុស្សត្រូវការថវិកាបន្ថែមទៀតដើម្បីជំរុញឲ្យមានការចុះឈ្មោះទាំងនៅជាដែនឬក៏នៅខាងក្រៅប្រទេសបាទនៅក្នុងវេទិកាពិភាក្សាតុមូលនេះអ្នកចូលរួមក៏បានលើកឡើងនៅចំណុចសំខាន់ៗមួយចំនួនបន្ថែមទៀតសម្រាប់កំណែទម្រង់នៃការចុះឈ្មោះបោះឆ្នោតខាងមុខចំណុចទាំងនោះមានដូចជាជំរុញឲ្យជួយពង្រឹងលើការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតការផ្ទៀងផ្ទាត់ឈ្មោះជនដែលពិការអ្នកមិនចេះអក្សរចាស់ជរានិងផ្ទៀងផ្ទាត់អត្តសញ្ញាណប័ណ្ណជាដើមការបោះឆ្នោតនៅអាណត្តិទី5ឆ្នាំ2013សម្ព័ន្ធកំណែទម្រង់បោះឆ្នោតបានរកឃើញថាបញ្ជីឈ្មោះបោះឆ្នោតហើមប៉ោងឬចំនួនឈ្មោះក្នុងបញ្ជីច្រើនជាងចំនួនអ្នកបោះឆ្នោតជាក់ស្ដែងមានជាង1លាននាក់បញ្ជីឈ្មោះមិនប្រក្រតីនេះដែលអង្គការសង្គមស៊ីវិលចោទថានាំឲ្យមានលទ្ធផលនៃការបោះឆ្នោតមិនប្រក្រតីដែរព្រោះអាចមានអ្នកលួចបន្លំបោះឆ្នោតលើសពី1ដង